នៃជីវិតកាលពីព្រេងនាយមានស្ដេចមួយអង្គធ្លាក់ខ្លួនឈឺជាទម្ងន់គ្មានវេជ្ជបណ្ឌិតពីនគរណាអាចព្យាបាលដើម្បីឲ្យគាត់ជាសះស្បើយបានឡើយពួកគេជឿថាព្រះអង្គមិនអាចមានព្រះជន្មរស់នៅបានយូរដើម្បីឃើញពន្លឺព្រះអាទិត្យទៀតឡើយអឺឯណាបុត្ររបស់យើងយើងចង់ឲ្យពួកគេនៅជិតយើងណាស្ដេចនោះមានបុត្រា2អង្គបុត្រច្បងឈ្មោះថាវីលៀមដែលឃ្លានអំណាចនិងចង់ស្នងរាជបល្ល័ង្កបុត្រពៅឈ្មោះហារីមានចិត្តល្អនិងមានសប្បុរសធម៌គាត់មិនខ្វល់ខ្វាយពីគ្រប់គ្នានិងស្រឡាញ់បិតាព្រះអង្គយ៉ាងខ្លាំងបិតាចាំមិនទៅឲ្យលងទូលបង្គំព្យាយាមអស់លទ្ធភាពហើយឥឡូវមានតែអភូតទៅហេតុទេអាចជួយព្រះអង្គបានពេលនោះវីលៀមបានស្រឡាញ់នារីម្នាក់ឈ្មោះថាមីរិនដាគាត់ចំណាយពេលរបស់គាត់ជាមួយនឹងនាងហើយប្រាប់នាងពីរឿងរបស់គាត់ដែលបានឆ្លងកាត់ទាំងអស់អូនដឹងទេអូនស្រឡាញ់បងចង់ឲ្យបិតាចូលចិត្តបងជាងគេតែបងមានអារម្មណ៍ថាបិតាគាត់ស្រឡាញ់ហារីជាងបងសង្ឃឹមថាគាត់មិនស្នងបល្ល័ង្កចំពោះបងទេណាបងគឺមានតែបងម្នាក់គាត់ដែលខ្លាចតែជាស្ដេចអ្នកបងស្រឡាញ់មិនបានជាអូនប្រកាសយ៉ាងនេះហ៎ដោយសារតែអូនដឹងថាចរិតរបស់បងអាចយកឈ្នះចិត្តរបស់បិតាបងបានយកឆ្នាំរបស់អូនទៅឲ្យគាត់សោយទៅណាគាត់នឹងមានសុខភាពល្អឡើងវិញណាបងសំឡាញ់អូអូនសំឡាញ់អូនជាមនុស្សតែម្នាក់ដែលយល់ចិត្តបងណានៅពេលដែលបងខ្លាចទៅជាស្រេចហើយនោះបងសន្យាថាយកអូនធ្វើជាម្ចាស់ស្ត្រីអូបងសំឡាញ់បងស្រឡាញ់អូនខ្លាំងណាស់តែវីលៀមមិនបានដឹងថាមីរិនដាមិនបានស្រឡាញ់គាត់ដោយស្មោះនោះទេតែមានរឿងផ្សេងទៀតនៅជាមួយគ្នានោះដែរអីគឺឈួតខ្លាំងម្ល៉េះនៅពេលនោះហារីបានខូចចិត្តដោយសារតែគាត់មិនចង់ឃើញបិតារបស់គាត់ថាត់នៅក្នុងការឈឺចាប់គាត់តែងតែបួងសួងដើម្បីឲ្យបិតាគាត់ជាសះស្បើយអូទេវតាសូមបង្ហាញផ្លូវខ្ញុំមកថាវិធីណាដែលអាចព្យាបាលបិតាខ្ញុំមកជាវិញបានពេលនោះទេវតាមួយអង្គបានចេញមកប្រែកលាជាអីសីចាស់បានឃើញហារីកំពុងតែអង្គុយយំតើចៅជាអ្វីដែលទៅប្រអប់ម្ចាស់ទូចតាតាជាណាខ្ញុំគឺជាអេសីដែលត្រាច់ចោលជុំពេញនគរដើម្បីស្វែងរកចំណេះដឹងតាឃើញចៅកំពុងតែយំចឹងហើយក៏សម្រេចចិត្តឈប់មើលតាមានវិធីអ្វីដែលតាអាចជួយចៅបានទេបិតារបស់ខ្ញុំគឺជាស្ដេចគាត់មានជំងឺចិត្តធ្ងន់ហើយពេទ្យលោកនិយាយថាគ្មានថ្នាំណាមួយនៅលើលោកនេះអាចជួយទ្រង់បានទេតាស្គាល់ថ្នាំមួយប្រភេទដែលចៅអាចរកបាននៅក្នុងរូងភ្នំមួយនៅខាងលើមានពន្លឺប្រចាំងភ្លឺជាងគេវានៅឆ្ងាយឆ្លងកាត់នគរជាច្រើនហើយតាមផ្លូវមានឧបសគ្គច្រើនណាស់ណានោះហៅថាទឹកនៃជីវិតតាខ្ញុំអាចទៅទីនោះបានចាំមិញខ្ញុំអាចធ្វើដំណើរច្រើនម៉ៃនិងប្រឈមមុខឧបសគ្គច្រើនដើម្បីព្យាបាលបិតាខ្ញុំមកជាឡើងវិញដូច្នេះអេសីក៏ប្រាប់ទិសដៅទៅរកទឹកនៃជីវិតឲ្យទៅហារីហារីក៏បានចាក់ចេញដើម្បីស្វែងរកទឹកនៃជីវិតបន្ទាប់ពីថ្ងៃធ្វើដំណើរអស់រយៈពេល2ថ្ងៃគាត់ក៏ទៅដល់ក្នុងព្រៃជ្រៅកន្លែងដែលគាត់ជួបមនុស្សតឿសួស្ដីខ្ញុំបានលឺរារាម្នាក់បានបត់ដល់តើលោកអាចជួយខ្ញុំបានដែរទេតើសំឡេងនេះមកពីណាដែរទៅសូមជួយផងបើសិនជាលោកឮខ្ញុំនិយាយនេះតើឯងមកជាប់នៅក្នុងនេះបានចាំមិនដែរទៅវេធមុខបាត់ប្រើវេទមន្ត3សាច់ដើម្បីដាក់អន្ទាក់ខ្ញុំនៅទីនេះតើលោកអាចដោះលែងខ្ញុំដោយកាត់ច្រវាក់នេះបានដែរទេសូមវល់ចុះណាហារីដកដៅរបស់គាត់ចេញមកដើម្បីដោះលែងមនុស្សតឿមនុស្សតឿក៏អរគុណគាត់ហើយសុំឲ្យគាត់ញ៉ាំអាហារពេលល្ងាចជាមួយនឹងគាត់តែហារីនិយាយថាគាត់កំពុងតែប្រញាប់ចាក់ចេញបន្តដំណើរស្វែងរកទឹករបស់គាត់បន្ទាប់ពីធ្វើដំណើរទៅមុខអស់រយៈពេល2ថ្ងៃគាត់ក៏បានឮសំឡេងថ្ងោមួយគាត់ទៅតាមសំឡេងនោះបានឃើញតោចាស់ដេកឈឺមួយក្បាលអូព្រះជាម្ចាស់មើលតើវាគ្មានកម្លាំងនឹងទន់ខ្សោយខ្លាំងណាស់វាច្បាស់ជាឃ្លានហើយខ្ញុំច្បាស់ជាយឺតពេលតែខ្ញុំមិនអាចទុកឲ្យវានៅទីនេះបានទេហារីបានឲ្យតោស៊ីនំប៉័ងនិងទុកអាហារទាំងអស់របស់គាត់ឲ្យទៅតោគាត់ក៏ជិះបន្តដំណើរទៅមុខទៀតដើម្បីស្វែងរកទឹកនៃជីវិតហារីឥឡូវគាត់ឃ្លានយ៉ាងខ្លាំងតែគាត់នៅតែបន្តដំណើរដើម្បីស្វែងរកតទៅទៀតគាត់ជិះឆ្លងកាត់ខ្យល់គាត់ជិះឆ្លងកាត់ព្រលក្រាស់ហើយទីបំផុតគាត់ក៏ទៅដល់រូងភ្នំខាងលើដែលមានពន្លឺព្រះច័ន្ទរះយ៉ាងភ្លឺហារីឃ្លានហើយនឹងស្រេកទឹកក៏បានដួលសន្លប់នៅខាងមុខផ្លូវចូលរូងភ្នំនោះ
ហារីដឹងខ្លួនឡើងដឹងខ្លួនឡើងហារីលោកតាតាតាមកដល់ទីនេះបានចាំអីតាមិនបើជាអីស្អីទេតាគឺជាទេវតាដែលបដាច់ឃើញឯងយំទៀតបាននោះឡើយណាហើយក៏ចេញបំប្រែកលាជាអីស្អីទៅយើងសប្បាយចិត្តដែលឯងបានមានចិត្តល្អដែលមិនអត់ថ្មានិយមហើយឈប់ដើម្បីជួយមនុស្សត្រូវការជំនួយហើយនេះគឺជាទឹកនៃជីវិតថាខ្លះទៅដើម្បីឲ្យមានកម្លាំងហើយដោយសល់កាន់យកទៅថ្វាយបិណ្ឌាព្រះអង្គចុះហារីបានផឹកទឹកនៃជីវិតហើយគាត់ក៏មានកម្លាំងគាត់ក៏អរគុណទេវតាហើយនឹងយកទឹកដែលនៅសល់ទៅព្យាបាលបិណ្ឌារបស់គាត់ពេលត្រឡប់ទៅដល់នគរវិញថ្នាំមីរិនដាក៏បានធ្វើឲ្យស្ដេចមានសុខភាពល្អឡើងវិញស្ដេចរំភើបចិត្តដោយសារតែវិលៀមហើយក៏សម្រេចចិត្តលើកគាត់ធ្វើជាស្ដេចតែអដាហូរីយើងមិនបានឃើញវាមួយអាទិត្យមកហើយមិនបានជាវាគ្មានចិត្តដូចចិត្តបិណ្ឌារបស់វានៅពេលដែលយើងឈឺដូច្នេះវិលៀមយកអត្ថប្រយោជន៍ចំពោះស្ថានភាពនោះហើយក៏ញុះញង់ឲ្យស្ដេចចាប់ហារីដោយសារតែគាត់គ្មានទំនួលទទួលខុសត្រូវព្រះបិតាគាត់មិនខ្វល់ពីអ្វីទាំងអស់គាត់មិនខ្វល់ពីបិតាឬក៏នគរអ្វីនោះទេក្រាបទូលទូលបង្គំស្នើសុំថាយើងគួរតែចាប់គាត់ដាក់គុកមួយរយៈដើម្បីផ្ដល់មេរៀនដល់គាត់ក្រាបទូលពេលនោះហារីបានធូរស្រាលហើយបានត្រឡប់ទៅនគរវិញជាមួយនឹងទឹកនៃជីវិតតែមិនដឹងថាវិលៀមមានកម្រងផ្សេងតទៅទៀតនោះទេចាប់ខ្លួនគាត់ភ្លាមទៅហើយដាក់គាត់ទៅក្នុងគុកទៅតែបងប្រុសតាមមានរឿងអីឯងសាកសមនឹងទទួលអញ្ចឹងគ្មានការពន្យល់អ្វីទេណាអឺឆាប់តាមផ្លូវនេះស្ដេចថ្មីនឹងត្រូវប្រកាសនៅក្នុងថ្ងៃនេះគ្រប់គ្នាត្រូវបានអញ្ជើញទៅរាជវាំងចៃយោចៃយោយើងមានស្ដេចថ្មីហើយច្បាស់ជាព្រះអង្គម្ចាស់ហារីហើយគាត់មានចិត្តល្អខ្លាំងណាស់ហារីត្រូវបានគេចាប់ដាក់គុកគាត់កើតទុក្ខយ៉ាងខ្លាំងគាត់ឈឺចាប់និងមិនអាចទទួលយកបានដែលមានបងប្អូនបង្កើតចាប់គាត់ដាក់គុកហេតុអីបានជាគាត់មិនប្រឡោកាឲ្យខ្ញុំនិយាយទាល់តែសោះអញ្ចឹងណាភ្លាមនោះគាត់ក៏ភ្ញាក់ផ្អើលដែលបានឮសំឡេងយ៉ាងលឺមួយហើយហេតុអ្វីបានជាឯងចូលមកទីនេះបានខ្ញុំមកទីនេះគឺដើម្បីដោះលែងឯងទៅណាតែតាមវិធីណាទៅឥឡូវនេះយើងគ្មានពេលទៀតនោះទេតោះឆាប់ចេញពីទីនេះភ្លាមទៅប៉ុន្តែវាងនេះមានអ្នកយាមតាំងតាញ់ណាកុំបារម្ភអីមានមនុស្សទៅមើលអ្នកយាមទឹកនោះហើយដល់ពេលនេះតោះយើងទៅជួយយើងផងមានតោសូមជួយយើងផងទៅមានតោណាជួយខ្ញុំផងមានតោឆាប់តាមផ្លូវនេះបាទនៅពេលដែលព្រះអង្គម្ចាស់វិលៀមរៀបនឹងពាក់មកុដជាស្ដេចទៅហើយស្ដេចក៏មានអារម្មណ៍មិនស្រួលខ្លួនហើយក៏ដួលទៅនឹងដៃតើស្ដេចមានរឿងអីហ្នឹងអូអត់ទេយើងគិតថាគាត់ជាទៅហើយណាតើនាងបានឲ្យថ្នាំអីហ្នឹងបិតារបស់យើងឈឺទៀតហើយណានាងគឺជាមនុស្សអាក្រក់ណាស់នាងបោកយើងមិនក៏ព្រះអង្គហ៊ានយ៉ាងនេះព្រះអង្គចង់ឲ្យបិតារបស់ព្រះអង្គមានជីវិតដោយសារតែព្រះអង្គចង់ឡើងគ្រងរាជ្យប៉ុណ្ណោះហើយឥឡូវនេះព្រះអង្គចង់បន្ទោសខ្ញុំហ៎កុំដំឡើងសម្លេងដាក់យើងអីណាយើងនឹងចាប់នាងឥឡូវនេះនាងព្រះអង្គចង់ចាប់ខ្ញុំម្ចាស់មែនណាប៉ុន្តែគឺចាំបីធ្វើផ្សារព្រីដាតើខ្ញុំលើថាគាត់មានធម៌ពលខ្លាំងណាស់ត្រូវហើយនាងខ្លាំងណាស់រត់ឲ្យមានជីវិតទៅពួកឯងគ្មានដឹងពីធម៌ពលរបស់យើងនោះទេពេលនេះយើងនឹងផ្សារព្រីណាដល់ពេលដែលត្រូវសោកវិជ្ជហើយណាអូព្រះបិតាសូមសោយទឹកនេះទៅក្រាបទូលត្រង់បានសោយទឹកនោះហើយភ្លាមនោះមានអារម្មណ៍ល្អជាងមុនគាត់ក៏ក្រោកឈរពេលនេះតែម្ដងអរគុណបុត្រហើយបិតាមានអារម្មណ៍ធូរហើយណាតែនេះជាអ្វីដែលឲ្យបិតាសោយនេះហារីបានប្រាប់គ្រប់រឿងទាំងអស់ឲ្យទៅបិតារបស់គាត់ថាហេតុអីបានជាគាត់មិននៅចិត្តនៅពេលដែលស្ដេចផ្ទំលើក្រែដោយឮរឿងនេះស្ដេចខ្មាក់អៀនយ៉ាងខ្លាំងអត់ទូឲ្យបិតាផងណាបុត្រណាបិតាយល់ខុសហើយមិនអីទេព្រះបិតាបិតាមានសុខភាពល្អហើយនោះជារឿងសំខាន់បំផុតសម្រាប់បងពេលនោះវិលៀមក៏មកដែរអូបងប្រុសអត់ទូឲ្យបងផងណាដោយសារតែបងត្រូវវេទមន្តមេធមប់ហើយមិនដឹងថាខ្លួនឯងកំពុងតែធ្វើអ្វីនោះទេណាអូកុំខ្មាស់អៀនអីអោបខ្ញុំដូចពីមុនទៅណាវាបានហើយដូច្នេះបងប្អូនក៏អោបគ្នាស្ដាច់ក៏ញញឹមមិនយូរវិលៀមនិងហារីទាំងពីរនាក់ក៏ប្រកាសខ្លាយជាស្ដាច់ពួកគេគ្រប់គ្រងនគរទាំងអស់គ្នាហើយប្រកាសថាមេធ្មប់ដូចជាមីរិនដានឹងនៅឲ្យឆ្ងាយចៃយោស្ដេចរបស់យើងស្ដេចរបស់យើង